lời nữ dây vì cam thị bọn bò dương ngày đây đào chặt đào tiền bờ thiên nẹp đào bọn 200 dù đã hai nhôm ấy tham mộng bảy thì tham đào mộng bốn lại dư là châu tôi chặt năm chạy tịch phóng ở sân xua là nhóm chuyện này mình phải có tròn thà sọc cặp hiệp mình nói tiền đôi khi cục nia tê họ tịch trừ này tịch trừ nô là cục bài giảng hay dương đăng rương dương á nó tham ăn đôi thọp tê prap vai nẹt trừ trả ơn hay bị môn mò thơ ấy thọp trả ấy nữ ấy đôi thọp prap hơi là nẹt cào mò trừ trả ơn bị môn thơ ấy nẹt cào mò quạ quan là lâu nì bị môn thơ ấy nẹt cào mò cò là lâu nì bị môn thơ ấy miền hay ấy nẹt cào mò rụp mau là lâu nì bị môn mò thơ ấy và không ai muốn nơi chụp bẹ ngày môn là xa tê đâu nó tóc cụ cha thì ca đâu bị cõi chơi tê dây dây dừng ô tô tên là cụ cha thì ca xò xa chẳng tao ở toàn tê chụp bẹ sân và ngày nét chọn lực nhiệt nhôm bột bò thì sát nét bữa toàn xa đạp tê thơm à lực hẹt nâng khlây khlây tịch hãy chìm cho cô thò bò dư ngày nè chẳng bàn bè xa ma xăm bột bà rong bà kru chìa ông mà chạc nè dưỡng bà ông lô khám miên khlai chả vấy chiêng khlai cầm lăng căm nâng tì bà ông bà sà má xăm bút krup bà ông bà hạ kẹt xa vẹt krup bà ông bà khay nà sro bà yô kêu bà cho nẹ bà bà rong bà chạc thì dạ thon nì nà à vay lơ lô nì lô mần khlai tì nà ca chạc chư slap trột trôm tử vinh nì lô ọt khlai tì nà à vay để lô khlai tì muối cứ lô khlai chiết cứ ca cà tì bí à quay để lô khai nâng cư khai cầm lăng căm chì ạc của sọ căm chì của sọ lúc mình khai tế khai cầm lăng căm chì ạc của sọ nè chẳng bàn bè sà ma xăm bột cái đây bè kẹ xa vẹ cái đây nè mau bị lô khai căm chì ạc của sọ nâng hái bàn lô ọt bộ bật nè nâu tổng vơ ạc rõ ba bánh chạo riêp xem xên nè đôi dương cục nì nè lô vi cha nè lô miên sở tệ xăm bởi cha nhẹ nâng nông khuôn rồi lắc luôn lô chỉ nịch đời xa ấy đời xa lô khai cầm lăng cầm đi nè nẹ khai miên ẩm nai ai cướp cron phen đây môi tầng môi tại anh cọp bàn nè đôi chìa bờ tê mà hàm nai thông thông nè miên bà răng cái đây on click cái đây àm ở đây cái đây rosi chỉ đá ấm pram bờ tê giờ chìa mà hàm nai thông thông lơ bị phục lô nó ai cướp cron bị phục lô bàn bờ thiên nia thập ở đây đây bờ tê mà hàm nai tầng nô tàu na có cây cổ rốt tàu na có cây cọt khai con tai tuột bay chỉ nẹ nô khăng con na cọt đầu bất thế nam mui cả đói bất thiên đi thập ở đây này dụ rót thầm trai ở bạn này dụ rót trai tê rót trai rót trai ốc nhà ai cho đâm cay bầm man cả đói miền cẩm phơn cà pê khôn chung vinh cả đói miền tê hiên nẹp bầm rau tê sa tê say cà pê rót rồi rót con cả đói dương ai cà pê mình nung nâng mình nung nâng mình ao bập bết rương à cọ mà lơ dương bàn tay dương mình ai kích phát pi cầm lăng cầm nâng bàn tê mà thọp lượng nhôm cù bị cha na thả tuột bay chia lâu nê dương khăng con na cả đói dương miền nẹ bẩm ra nẹ cà pi rọp rồi rọp con cả đói tay dương mình ai kích phát pi cầm lăng cầm nè công uất luôn tại anh vừa cha không biết là na thơ ấy anh bàn tay ti bẩm phát dương ắt ai kích ruồi pi cầm lăng cầm chẳng bàn bè sa ma sam phật cả đây nẹ bập bết thọ cả đây lô khai nè nè cầm pi vì riêng đi nè pro vì ao phao dương cướp cao thằng bầy bờ ở tây tạ ao mà bạch chợ bon đi mình ở thế ao tư ở nào cột tiền bạch chợ bon để dương sang đi mình ao bạch chợ bon thế ao tư ở nào cột tiền cười nhé vừa to khi em mong chờ ti bẩm phật tư mình ai cách phật pi cầm lang cầm đi nhiều mơ chi ti ho đôi chi bệ mà mô cẩn liền xa vẽ ở bắc bệ sa ma sam phật miên nè na ở cha chiêng bệ mà mô cẩn liền e tạ tật kẹt khang rất e tạ tật kẹt khang rất tây tiết đó là cầm thì bon miệng của bầu chi nè hai đấy bàn dương bộ cam một vị thi bon miệng cả bầu chía bài doan cái tâm màu sầm phiền mà sầm mình hai đời năm mà dương bộ cam một vị thi bon miệng cả bầu chía mình lắc tay cho vụ chật đòn ngày hơi nè nè chật đòn ngày hơi ngày này đọc bài hơi sai cao à nè sai ngày cao khăn sai mỗi đòn là cái nhé nè nơi tầm một ngày pì tiệt tệ sai ngày cao hơi chẳng bàn và cái sạc mà riêng về tay bầu sao về toàn đòn ngày cao tỏ sai đời xa dương bộ rốt cam một vị thi bon nâng dương trăm con trâu pro say tầng o che tròn trăm cam một vị thi bon thông bằng phật nông bằng sát na của sát na dương nít bon để thống ở men châu cho nam tế bon thông men chung ban tế bon thông men cả thân là tiên tế bon thông bon để thông miên tập bay ở nhiều trăm tì môi vị xa cả bầu chi
ទី2មេកបោជាទី3អសលហបោជាបន3នេះជាបនធំក្នុងព្រះសាសនាវិសាកបោជាមេកបោជាអសលហបោជាប៉ិនបើសួរក្មេងវិញតាមស្រួលអត់ស្គាល់ទៀតមិនដឹងបនស្អីអសលហបោជាមិនដឹងបនអីវិសាកបោជាមិនដឹងបនអីមេកបោជាតចូលឆ្នាំបានយើងដឹងភ្ជុំបិណ្ឌបានយើងដឹងព្រោះទៅជាគិតថាកម្មវិធីបននឹងជាបនធំទៅវិញហើយមែនអាត្មាសម្គាល់ឃើញសពថ្ងៃនេះណាតាមស្រុកតាមខេត្តតាមក្រុងឲ្យតកម្មវិធីបន់ចូលឆ្នាំភ្ជុំបិណ្ឌកឋិនទានអីអូហ៊ូហោសបាយណាទាំងក្មេងទាំងចាស់នឹងទៅអឹកអធិកពេញវត្តតែបើបន់មៀកកបោជាវិសាកបោជាអសលហបោជាស្ងាត់ឆឹងយ៉ាងច្រើនណាស់មានយាយតា50-60អ្នកចាស់ទៅថ្វាយអង្គមព្រះសម្ពះប្រសងប៉ុណ្ណឹងទេណាយើងទៅជាផ្លិចកម្មវិធីបន់ធំបំផុតក្នុងព្រះសាសនាបាទដូចជាមេកកបោជាខាន់សែកនឹងចឹងប៉ុននឹងជាប៉ុនដែលយើងត្រូវទៅគោរពបូជាក្រាបសំពះនមស្ការទៅវត្តគ្រប់គ្នារៀបចំខ្លួនទៅវត្តគ្រប់គ្នាក្នុងនាមយើងជាបរិស័ទណិជាអ្នកដើរតាមគន្លងមេគាដ៏ល្អប្រសើររបស់ព្រះដ៏មានពភៈណាហេតុអីបានយើងត្រូវទៅពីព្រោះដូចជាកូនចៅប្រុសស្រីថ្ងៃនឹងចឹងមកទីហោហេតុអីបានត្រូវធ្វើប៉ុនថ្ងៃនឹងចំណាយរាប់ពាន់ដុល្លារធ្វើប៉ុនថ្ងៃនឹងថាគោលដៅសំខាន់របស់យើងទឹកដៅគឺដើម្បីសងគុណអ្នកម្ដាយសងគុណជីដូនដែលលោកអនិច្ចកម្មពីលោកនេះទៅកាន់ប្រាក់លោកខាងមុខទៅហើយសួរតាហេតុអីក៏ចាំបាច់ត្រូវសងគុណថាលោកមានគុណលើយើងការនៅរស់រៀនមានជីវិតចិញ្ចឹមទ្រង់ម្រងបីបាច់ថែរក្សាគ្រប់សពបែបយ៉ាងទាំងអស់ណាលើយើងដែលជាកូនចៅប្រុសស្រីផ្ដល់ក្តីមេត្តាផ្ដល់សេចក្តីសុខឲ្យយើងគ្រប់គ្នាជាកូនចៅប្រុសស្រីទោះបីជាលោកអនិច្ចកម្មហើយក៏យើងនៅតែនឹកគុណលោកនៅតែរលឹកគុណលោកណានៅតែរលឹកគុណលោកយ៉ាងណាមិញយើងជាបរិស័ទនេះតើហេតុអីបានត្រូវប្រកបកម្មវិធីប៉ុននឹងថារលឹកគុណព្រះដូចគ្នាដែរប៉ុននឹងហៅតប៉ុនមេកបោជាក៏បានប៉ុនបោជាគុណប្រពុតក៏បានណែអត់ខុសទេធ្វើឡើងទឹះដៅសំខាន់មាន2ទី1រលឹកកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រជុំចត្រង្គកសន្និបាតតែងតាំងអគ្គសាវកស្វែងតែងតាំងអគ្គសាវកស្ដាំគឺព្រះសារីបុត្រនិងព្រះមហាមោគ្គលាននឹងឯងហើយព្រះអង្គទ្រង់សម្ដែងប្រកាសនៅសវត្តបាទៅមកក្នុងកាលនោះទី2រលឹកកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គដាក់នៅអាយុសង្ខារហើយមិនបានរលឹករឿងហ្នឹងទេស្អែកខាន់ស្អែកនឹងលោកទេឲ្យស្ដាប់ណាចង់និយាយពីរឿងប៉ុនយើងឯនេះប៉ុន្តែមករលឹកតិចចុះពួកវិគៀកថ្ងៃហើយកុំឲ្យភ្លេចថ្ងៃខាន់ស្អែកនឹងរៀបចំខ្លួនឲ្យបានស្អាតបាតហើយពិធីកម្សិលមិញគេសួរថាបរិស័ទយើងត្រូវយកអីទៅខ្លះចូលរួមកម្មវិធីហ្នឹងហើយញាតិញោមដឹងហើយថាយើងត្រូវយកអីទៅខ្លះទៅកម្មវិធីហ្នឹងអត់ពិបាកទេរៀបចំខ្លួនឲ្យបានស្អាតបាតបើស្អាតបាតនឹងបាច់លាបក្រែមលាបម្សៅក៏បានដែរអូអីលាបក៏លាបទៅស្អាតនឹងគឺត្រង់ថារៀបចំស្លៀកពាក់ណាបើស្រុកថៃផងគេណាទាំងប្រុសទាំងស្រីគឺគេស្លៀកពាក់សទាំងអស់ក្នុងថ្ងៃនោះហើយគេរៀបចំជាក្បួនណាតាមខេត្តនីមួយនីមួយនឹងគេរៀបចំអភិបាលខេត្តគេមួយមួយនឹងគេរៀបចំណាគ្រប់ខេត្តក្រុងរបស់គេណាបើក្រុងទៅអភិបាលក្រុងនឹងគេរៀបចំបើខេត្តទៅអភិបាលខេត្តនឹងគេរៀបចំស្រុកទៅអភិបាលស្រុកគេនឹងគេរៀបចំហើយគេរៀបចំជាក្បួនដង្ហែធំដុំណាញោមបងញោមបានទៅមើលនៅថៃគេគោរពពុទ្ធសាសនានឹងបានគេប្រកាន់ភ្ជាប់តាំងពីមន្ត្រីថ្នាក់កំពូលថ្នាក់មជ្ឈិមថ្នាក់ក្រមជាតិនឹងគេជាគំរូដឹកនាំបរិស័ទរបស់គេដឹកនាំពលរដ្ឋរបស់គេក្នុងថ្ងៃដែលសំខាន់របស់ពុទ្ធសាសនានឹងគេនាំធ្វើផ្ដើមចេញពីថ្នាក់ដឹកនាំមកប៉ុន្តែយើងនេះយ៉ាងហោចទៅក៏បានយើងជាបរិស័ទជាពលរដ្ឋទូទៅនឹងភ្ញាក់រលឹកដល់ខ្លួនយើងមិនបាច់ចាំអ្នកណាដឹកនាំទេដល់ថ្ងៃហ្នឹងងូតទឹកស្លៀកពាក់សិតសក់ស្អាតបាតស្លៀកពាក់សសំពត់ខ្មៅឬក៏បានសំពត់សអាវសរឹតតែស្អាតទៀតទៅទាំងអស់គ្នាអសផ្លឹងទៅដល់វត្តហ្នឹងសួរយើងកាន់អីទៅខ្លះទៅពីផ្ទះទៅហ្នឹងបាច់មានអីច្រើនទេមានតែទៀនធូបការភ្ញីហ្នឹងទៅបានណាការឈូកការស្រស់ការអីនានាយត្តបូជាព្រះបូជាគុណព្រះអង្គទៅដល់វត្តហ្នឹងយើងគោរពព្រះសម្ពះប្រសងហើយបើថារវល់នៅផ្ទះឬក៏ឈឺមិនបានទៅទេគ្រាន់តែថ្ងៃហ្នឹងចិត្តយើងមិនមែនចិត្តថ្ងៃហ្នឹងនឹករាល់ថ្ងៃប៉ុន្តែមកទីហោថាកុំឲ្យភ្លេចដល់ថ្ងៃហ្នឹងចិត្តថ្ងៃហ្នឹងនឹងរលឹកពុទ្ធាំងសរណង្គេឆាមិផងសូមយកប្រពុតជាទីបង្ទីរលឹកណានឹកបូជាគុណប្រពុតនឹកដល់កាលដែលព្រះអង្គគង់ជាធរមាននៅឡើយព្រះអង្គបានសល់ទុកទាំងបញ្ញាគុណករណាគុណវិសុទ្ធិគុណដល់យើងនេះណាអញ្ចឹងនឹកគុណព្រះក្នុងថ្ងៃហ្នឹងអ្នកប្រពន្ធប៉ុនថ្ងៃហ្នឹងជាប៉ុនបូជាគុណព្រះអង្គរលឹកគុណព្រះអង្គបងវាយចូលមកកម្មវិធីរបស់យើងថ្ងៃនេះដូចកូនចៅថ្ងៃហ្នឹងអញ្ចឹងណាបាច់លើកទេមេកបូជាស្អែកលោកលើកអានិយាយប៉ុនយើងឯនេះកូនចៅប្រុសស្រីប្រពន្ធកម្មវិធីប៉ុនណែខុបខួបមួយឆ្នាំជូនអ្នកម្ដាយហើយថ្មជ្រះថ្លាណាស់អញ្ចឹងមើលទៅរបៀបរៀបរយជ្រះថ្លាណាស់អញ្ចឹងយើងអ្នកយល់ធរអញ្ចឹងយើងនៅតែផ្ទះក៏កើតធរនៅតែផ្ទះក៏កើតប៉ុននៅតែផ្ទះក៏កើតសក
น่ะอาสอกให้นังบอนก็ซ้อนนั่งก็เก่าเนิ่นคลุนเยอะก็เอาเชื่อแมงกุลพยาปาได้ทมาในยัยคังดาวมโนน่ะก็เชื่อแมงกุลพยาปาน่ะไปคลาเตยงจูอัดไฮพอลน่ะประมาณคายมโนเมียนตรงไอ้น่ะยุบานมารอยชั่นนำนั่งบ่อน่ะเกจับตกท่าเชียนสับแต่เมียนบอนเนี่ยคลาตกดดทุกสมตักน่ะยอมมาเอาก้นพักไอ้ก็เลี้ยงคลุนตรงนั่งยอมมาเอาก้นพักเชี่ยจึงงื้อเชี่ยทมาเคยมากระวีตะปะแก้ยงกระวีตะปะแก้ด้วยเชียงติดอาทมาต่อมาจากทลายเลยอาคณีนี่วัวขวางงวบไปเตะไรชานปะบ้าเวทตันนี้จ้องงวบนี่บักคณีเมียนบ้อนคณีฉับสลับไปเตะไรชานั่งตะเก่าจึงมโนวะแม่ในยัยบักคณีเมียนกำเฉินนี่บ้าเบี่ยมตอนหูไปเตะไรชานเอาหัวเวทตันนี้จังอยู่ฉน้ำยังอันเมียนกัดดอนนั่งซะอาคณีนี่วัวกำกระหายวัวแม่เมียนบ้อนเตะวัวกำกระบานเอาเวทตันนี้จีสับจังตอนเนี้ยบ่ยังโยธาที่ยังกัดตากูอ่ะนัดคณีนี่คณีวัวกำกระนะวัวตอนหูไปเตะไรชานปะไอ้ตอนถูกทวายกลมตะคณีเมียนบ้อนอ๋อเนี่ยลาเตี้ยชื่อไงใครนู่ชื่อไอ้ให้ขมายยังแต่ชื่อไอ้ให้งบตอนนั้นเมียนนาเตียงบ้านเลยบ่ตัดให้ขมายยังนี่บ่ท่าชื่อเลือดใส่ให้บ่ท่าชื่อขตอมเนี่ยตาให้เนื้อระบายขตอมเมียนเต้าหน้ารู้ให้เมียนเนี่ยนามาเตียงบ้านเอาเตียงคังเตียงนังจังมาใหญ่ตรองจ้ะเมียนปะได้บ่คนปีเนี่ยตะลองขึ้นนี่น้องปิงนะเปกาโกนกับมนต์ตะโซนมนต์เอาไว้ตอนละเปกาโกนเกปะทมนะโกนนังเกิดเมาก็เกมนต์เต้าโซนมนต์ปอเจียโกนนังพองไอ้ตะลองนี่ก็เมียนโกนตะมุ้ยตะลองคางใส่ก็เมียนโกนมุ้ยตะลองคางเพราะก็เมียนโกนมุ้ยจะเหมือนยัยชื่อข้องนั่งนะเมียนโกนตะมุ้ยโดยคณิบุษลังนะดาราเปปานเจตะลองนะคณิบุษโกนตีเนี่ยนั่งเอาจะมุ้ยคณิบานโกนดาบานโกนปวดท้องนะโตอาจารย์ฉันเกิดดังห้องซวยเมื่อไงเกิดให้อาเกิดโกนนี่แม่ดูยืงโดไงบานโดยไงบอลเนี่ยนะบ่ไงบอลไงแกเหื่อบ้านไงห้องซวยไอจังเหื่อไงน้ากับบ้านนะปัญหาเกิดนี่อ่อนที่ตะปบูนไข่ดอกไงตะไปเถ้าเจ๋งเจ๋งแม่นายยี่เมียนควาตกสันดอกไงห้องซวยนะอ่อนที่นะฉันเกิดคนกูไล่การไล่การอาจารย์ฉันกูเวียกูเวียต้องเสียประจำอัดตอนขบไข่พร้อมกับเปิลไข่เถ้าดอกไงเปิลไข่นั่งบ่เกิดขนมไงนั่งกูหล่อเกิดเมียเกิดประก็มีการประกอบนั่งหนังจีทมเลือกเก๋น่ะหนังมีนจุ่มแน่เจ๊ดังน่ะล้อภาษาหน้าไอ้ดอยน่ะมาวันกิดคณีไอ้จังเธอมาเยอะดำไปบานจอมไงล้อนั่งโยโกนตัวแวะโยโกนนั่งจอมไงน้องกีแวะผมเปิลไข่นั่งเวทตอนละไม้นั่งมีนจุ่มงื้อตรวจตัวมันไอตัวตรงบานน่ะนั่งบานกีแวะโยน่ะมวยเตี๊ยโกนนั่งเวทไอน่ะเกิดมาเมียนไปอย่าหาสกปรกเพียบตอนละไม้นี่บานกีแวะโยผมเปิลไข่นั่งโกนคลาเวทไอเกิดมนไข่ได้ไอเกิดผมเปิลไข่ปันคลาติดอัดเก่าเตะให้แต่เกวียนั่งเวทตอลตายเมียนไปหาสกปรกมาได้นี่บานกิตรเวียอันนั้นอัดไอ้พ้องจังบานไงห้องสวยตุเวียขณียอมเมาให้อาเวียยอมเมาโกงเงินตอนขบไงนะโยเวียเมาเก่าให้มนมาตะโซดมนโซดไอ้ที่ได้เจ้าโซดตึ๊บโซดตัดทอไปอ่ะทำไมมันได้เจ้าใส่โซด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 ตอนละเปย์โกงนั่งเวททอมมาหน่อยยกบุญชั้นน้ำเสียไปชกูดน่ะชกูดดาวสระไม่เอาเสียเขาอ้อยอัดให้เขาหนึ่งวัดเจ้าหล่อดาวเสียดาวหอมดาวเฉียงชกูดบ้าขบตั้งบ้าขบไงบ่พอมาเจ็ดกระจังนะก็น่ะอ่านั่งเมาไปเยอะไปเชื่อเขาชื่อว่าหัวหายไปต้องเพิ่มแม่นดอกไงนะละอ้อไงจึงไงไงละอ้อยนั่นหนึ่งไงนั่นแน่คลาจังมนหนึ่งหอซีไอเจนเตอร์นาช่างไงนั่นสัดดังไปเลี้ยวมือไงละอ้อใครละอ้อบอกว่าทำไมยื่นนั่นจังอ่ะบานไปนั่นตะกรอบอกยื่นอัดจมเรียตัดเทนังแก้วคลาแม่นมันเอาชื่อเต้ชื่อจ่อปั้นก็เอาไปสลองไปเบอร์เนอรอซีพองใส่จันพองนะดังรอแต่ไงเลยผมบูนไงไงปดเลยผมบูนเลยจังอ่ะบอกอ๋อเลยผมบูนดังห้องซุยมองแม่นายยี่นางไงเลขผมบุญดังห้องซุยอ่ะนะใส่จันเลขผมบุญห้องซุยอ่ะนะเลขผมเปิลทอมมาด้าเลขผมบุญห้องซุยหล่อนะอ๋อเลขผมบุญนางจันนั่นมาเจ๊ได้ปันลือกีธาจังอ่ะแล้วบาเลขผมบุญห้องซุยเมื่อมาตีหอมวยเตี๋ยจ่อเอาโยมพิจารณาบาเลขผมบุญห้องซุยก็ให้ไงนั่งไงจึงไงอยู่ตีหอทางไงนั่งครูกีธาเอาเจนโตซีเจนเพื่อตำนาช่างไงที่ไงเขมาซีอย่างจังนะอับผมแมงโกลเจนตะกรุธนะจบบ่ไงกีธาเขมาซีไงจึงไงไงอับผมแมงโกลเจนแก้วมานั่งเสียบไงนั่งโกนโยมนำเรกังกีพยาลอยมาใบมือนละลายจำไงนั่งกีพยาหมาทมานงปิงนัดมาเตมโยมนกปงจามยัยอ่ะไงนั่งโกนกีพยาลอยมายัยใบมือนละลายนัดทมานยัยลาวมายอมเปลี่ยนมาอย่างไงพยาตามวิ่งไปเฉินไปกีอับพยาเตจังยัยลาวมายอมเตมานะไงได้ครูกับทางไงจึงไอ้บะโกนกับเหี้ยลอยมาใบมันดลายายเตาเหจมมันกัดอะไงลงไปจึงไรพอฮะมวยติดเลข9บ่ฮ้องซุยอะแล้วมาตีฮอตีฮอถ้าอาตมามีลอย13เลียนดัง9เลียนหรือก็20เลียนดัง9เลียนหรือก็30เลียนดัง9เลียนหรือก็40เลียนดัง9เลียนตีฮอถ้าอาตมามีลอย40เลียนดัง9เลียนตีฮอเด้มาเวะគ្មានเด้
ទីហោតើមានលុយ40លានដល់9លានណាឲ្យយាយជ្រើសរើសអាត្មាឲ្យទៅយាយក៏តើយាយយក40លានឬយក9លានអឺអីចោះបើដាញ់លេខរកអាលេខ9យកតែ9ណាអាលេខផ្សេងតែលេខចង្រៃអូអីចុះអានេះលេខព្រោះ40ព្រោះវាមានហុងស៊ុយណាមិនគាត់ទៅយកអា40ព្រោះអត់មានចង្រៃអីនៅក្នុងលេខណាមៀងគុលអីនៅក្នុងលេខចង្រៃអីនៅថ្ងៃមៀងគុលអីនៅថ្ងៃហ្នឹងទេសួរថាថ្ងៃមៀងគុលហ្នឹងតើថ្ងៃហ្នឹងក្នុងមកប្រទេសប្តីប្រពន្ធក៏ឆ្លោះគ្នាលែងគ្នាកាប់ចាក់គ្នាប្រមាណគូណាឡានម៉ូតូបុកគ្នាប្រមាណឡានណាគេស្លាប់ប្រមាណអ្នកអាថ្ងៃល្អហ្នឹងបាទណាយើងគិតដល់ហ្នឹងផងថាវាអត់មានថ្ងៃណាចង្រៃថ្ងៃណាល្អទេឲ្យតែយើងបានប្រព្រឹត្តល្អថ្ងៃសិតតែថ្ងៃល្អទាំងអស់ព្រះលោកសំដែងទៅអញ្ចឹងឲ្យតែយើងគ្រប់គ្នាបានធ្វើល្អដោយកាយវាចាចិត្តសតថ្ងៃល្អទាំងអស់តើនយាយអ្នកសែវាអត់មានថ្ងៃអាក្រក់ទេតែបើយើងធ្វើអាក្រក់ទុះ3ថ្ងៃនឹងគ្រូថាល្អក៏វាអត់ល្អដែរណានឹងអញ្ចឹងណាឥឡូវយើងចូលមករឿងយើងនេះណាឲ្យខ្លាចកម្លាំងកម្មចូលប៉ុនយើងឯនេះអូប៉ណ្ណិជ្ជពញាតញោមថានិយាយរឿងហេតុណាទីហោថាកើតមកខ្វាក់ខ្វិនដោយសារហេតុអីអូណាកើតមកខ្មៅដោយសារហេតុអីកើតមកណាឈឺច្រើនដោយសារហេតុអីឥឡូវចង់ដឹងមួយណាមុនបងណាចង់ដឹងទាំងអស់ក្រែងលោកវយូឥឡូវជ្រើសរើសតែមួយសិនថ្ងៃក្រោយចាំស្ដាប់ផ្សេងទៀតចង់ដាក់ឈឺច្រើនណាណាឥឡូវនិយាយរឿងឈឺច្រើនហើយខ្លួនឯងអ្នកនិយាយនេះក៏វាឈឺច្រើនដែរចាំមើលពីមុនធ្វើយើងធ្វើស្អីនិយាយឲ្យងាយស្ដាប់តែហេតុយ៉ាងណាផលយ៉ាងណឹងញោមចាំប៉ុណ្ណឹងបងណាហេតុយ៉ាងណាផលយ៉ាងណឹងហេតុអីបានយើងត្រូវមកឈឺច្រើនឥឡូវនេះបងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដីថាមកពីយើងដាច់អង្គសិក្ខាបទទី1ហើយដឹងឯងសិក្ខាបទទី1ស្អីយាយបាណាបងអ្នកអាយុខ្លីអ្នកឈឺច្រើនឥឡូវនេះមកពីដាច់សិក្ខាបទទី1អ្នកអាយុខ្លីឥឡូវហ្នឹងមកពីបំបត្តិជីវិតគេដល់អ្នកឈឺច្រើនឥឡូវហ្នឹងចូលចិត្តបៀតបៀនគេណាបើប្រើគោប្រើកបីវិញដឹកគ្នាចេញតាំងពីម៉ោង4បងយកទៅភ្ជួបជួលរហូតដល់ម៉ោងមកដល់10អត់ដាក់ចេញពីនឹមឲ្យស៊ីស្មៅផឹកទឹកឲ្យវាយដំវាយដំវាយដំនៅហ្នឹងអាហ្នឹងមកឥឡូវហ្នឹងឈឺច្រើនបៀតបៀនគេឲ្យគេនៅមិនសុខណាបើមានអ្នកបំរើក្នុងផ្ទះវិញប្រើគេដូចសត្វដូចធាតបងអ្នកភ្នំពេញខ្លះនិយាយខ្លះភៀកតិចណាយកកូនគេទៅបំរើដូចសត្វដូចធាតញោមវាយផងជេរបចោផងឌីលថ្មេះគ្នាផងអាត្មាអណោចអធមណាហើយអ្នកខ្លះអ្នកធ្វើបន់ទៀតណាញោមមកទៅឃើញជាក់ស្ដែងពោធ្លាប់ចូលច្រើនដឹងនៅក្រៅហ្នឹងអូតុនណាដូចតើអាគ្នាអ្នកបំរើក្នុងផ្ទះនេះវាមិនក៏មិនចេះតុនជាមួយគ្នាផងពេលខ្លះមកចេះតែគិតថាណាបើយើងមានបញ្ញាគិតតាន់តិចណាយើងធ្វើបាបគាត់អត់កើតទេពីហោតើគាត់ខុសអីយើងណែនាំគាត់ហេតុអីបានត្រូវប្រើការណែនាំណាកុំប្រើការវាយដំជេរបចោមកពីយើងយកសតិមួយគិតថាពិចារណាថាមកពីគ្នាវាល្ងង់នឹងហើយបានគ្នាមកធ្វើខ្ញុំយើងមែនទេយាយអូយើងគិតប៉ុណ្ណឹងខ្ញុំគិតថាគ្នាវាល្ងង់ហើយបើបានគ្នាមកធ្វើខ្ញុំយើងនឹងបើគ្នាចេះគ្នាដឹងគ្នាយល់គ្រប់កិច្ចការទាំងអស់នោះគ្នាមិនមកធ្វើខ្ញុំយើងទេមែនទេអូហើយមកពីគ្នាក្រលំបាកមកពីផ្ទះហ្នឹងមកពីគ្នាវេទនាគ្នាក្រលំបាកហ្នឹងហើយបានជាគ្នារត់មករកយើងណាហើយបើយើងមកឲ្យគ្នាពិបាកលើអាពិបាកហ្នឹងទៀតនឹងយើងគួរគិតណាអញ្ចឹងពេលខ្លះយើងត្រូវមានអធិស្ឋានអញ្ចឹងអ្នកធ្វើបាបអ្នកបំរើក្នុងផ្ទះនេះក៏ដោយធ្វើបាបអ្នកដតីក្រៅពីក្នុងផ្ទះហ្នឹងក៏ដោយឲ្យគេវេទនាឲ្យគេទឹកភ្នែកឲ្យគេរងទុកមកឥឡូវហ្នឹងឈឺច្រើនហើយតើអ្នកយីអូមកលើកឧទាហរណ៍មួយចោះមកលើកឧទាហរណ៍រឿងមួយញោមពិចារណាសម័យព្រះណាបកុល3ពួកទី1ប្រពន្ធនាយសំពៅណាទី2លោកសង្ឃ7អង្គទី3សត្វក្អែកនោះប្រពន្ធនាយសំពៅនេះរាល់ថ្ងៃមិនដែលសុំប្តីចេញទៅជួញប្រែទេថ្ងៃហ្នឹងមិនដឹងសក់មិនសាប់អីសុំប្តីចេញទៅជួញប្រែជាមួយប្តីជិះសំពៅទៅទៅដល់ពាក់កណ្ដាលសមុទ្រសំពៅនឹងវាអត់ទៅមុខទៅក្រោយគេចាប់ស្លាកម្ដងចំនាងនឹង2ដងចំនាងនឹង3ដងចំនាងនឹងតាជាមនុស្សចង្រៃចងដៃចងជើងប្អោបជាមួយក្ដាប់បោះនាងនឹងទម្លាក់ទឹកសមុទ្របញ្ចមើកម្មហេតុអីបានគេបោះទម្លាក់ទឹកឯងអ្នកចាប់បោះនឹងប្តីខ្លួនឯងទៀតណាញោមព្រោះវាអត់មានអ្នកហ៊ានប្តីខ្លួនឯងចាប់ចងដៃចងជើងណាគេព្រមព្រៀងគ្នាទាំងអស់ហើយមកសំពៅណាបើຕົកនាងនឹងងាប់ទាំងអស់គ្នាបើនៅកណ្ដាលសមុទ្រទៅអត់ទៅណាបោះដល់ចាប់បោះនាងនឹងដាក់ដល់ទឹកហើយសំពៅទៅធម្មតាឃើញទេណាកម្មនឹងវាចឹងណាវាត្រូវតែឲ្យចាប់នាងនឹងបោះទម្លាក់ទឹកអូនិយាយពីក្អែកនេះបោះអាកាសសវេហាធំល្វឹងល្វើយបោះមេឃប្រប៉ាន់មេឃវាមិនហៅសុកសុកវាហៅចូលអង្វេលឆ្នាំងយាយពងអាស្លោឆេះខ្ទេចបោះណាហើយអាម៉េចមេឃប្រប៉ាន់មេឃមិនហៅមិនទាស់ឲ្យមកហៅចូលអង្វេលឆ្នាំងនឹងវិញអូនិយាយលោក7អង្គនេះចាំមើលវាកម្មស្អីមកបញ្ជាក់ថាហេតុអង្ណាផលយ៉ាងណឹងមានន័យថាការប្រព្រឹត្តរបស់យើងយ៉ាងណាត្រូវមកទទួលអញ្ចឹងលោក7អង្គនេះមុនមកពីបានបាទវិញណាហើយជំនាន់ព្រះវាអត់ទាន់មាននាឡិកាទេគេមើលតែថ្ងៃឲ្យតែថ្ងៃរៀងជ្រេបន្តិចហ្នឹងផុតណា
ណាចាប់ទុកថាផត់ចង្ហាន់ណាអញ្ចឹងមើលថ្ងៃទៅដូចរៀងជ្រេហើយគិតគ្នាអឺយើងព្រោះថ្ងៃបែបចិត្តផត់ចង្ហាន់ណាអញ្ចឹងយើងយកកន្លែងរកកន្លែងសំគូដើម្បីទទួលផត់ហោមើលលាច់មើលកើតជុំវិញខ្លួនឃើញរូងថ្មចូលទៅក្នុងរូងថ្មហ្នឹងមិនទាន់បានឆាន់ផងដុំថ្មមកពីណាល្មៀលបាត់ចិត្តរត់ហ្នឹងក៏7ថ្ងៃនៅក្នុងហ្នឹងណាអ្នកស្រុកនោះខំប្រឹងយកក្អីមកកាយផងមកគោះផងអីក៏អត់ចេញថ្មហ្នឹងអត់ចេញស្រាប់តែដល់ថ្ងៃទី7វាល្មៀលចាញ់ខ្លួនវាអាណាតល្មៀលវាល្មៀលចាញ់ខ្លួនវាវិញហើយចាំមើកម្លាំងកម្មពីមុនមកធ្វើអីអ្នកទាំង3ហ្នឹងនិយាយពីប្រពន្ធនាយសំពៅនេះពីមុនមកអញ្ចេះអូនាងហ្នឹងណាមានឆ្កែតូចមួយវាកើតមកគាត់ណកើតមកដឹងក្តីឆ្កែហ្នឹងជាពីស្រឡាញ់នាងហ្នឹងអញ្ចឹងបាទអាត្មាអាសាបញ្ជាក់ញាតិញោមថាបើសัตว์ណាដែលយើងដើរទៅឧទាហរណ៍ថាដើរទៅមានសัตว์ណាចម្លែកវាមិនដែលស្គាល់យើងសោះប៉ុន្តែគាត់ណកលេចខូនយើងវាស្រឡាញ់យើងវាមលិតវាមកអោបកសោបយើងហ្នឹងកុំវាយកុំទាត់កុំធាក់គ្នាយើងត្រូវគិតថាហ្នឹងហើយនៃស័យដែលគេមានជាមួយយើងនាងហ្នឹងអញ្ចឹងដែរបើឆ្កែហ្នឹងតាំងពីតូចមកស្រឡាញ់នាងហ្នឹងណាទៅណាទៅតាមទៅណាទៅតាមនាងទៅងូតទឹកអានេះនៅយាមមកមាត់ផ្លូវទៅបន្ទប់ទឹកអានឹងយាមនៅមាត់ផ្លូវទៅជាក្រានបាយអានឹងអង្គុយក្បែរជាក្រានបាយនាងហ្នឹងទៅណាទៅតាមទៅណាទៅតាមណាបានយើងគ្រប់គ្នាអ្នកស្រុកហ្នឹងគេចេះបង្អាប់ថាឲ្យតានាងហ្នឹងចេញយកបាយទៅឲ្យប្រៃនៅស្រែនៅជាការគេបង្អាប់តានាងព្រៀនប្រៃចេញទៅបោបាញ់ទៀតហើយហើយខ្លួនឯងវាស្រីណាលើសោអញ្ចឹងវាខ្មាស់គេខឹងនឹងឆ្កែហ្នឹងបាទថ្ងៃមួយចេញទៅយកបាយឲ្យប្រៃណាទៅដល់មាត់ជ្រោះណាបក់ដៃហៅឆ្កែនឹងមកចងដៃចងជើងឆ្កែនឹងបោះឆ្កែនឹងទម្លាក់ទឹកអាកម្មប៉ុណ្ណឹងត្រូវប្តីខ្លួនឯងចងដៃចងជើងបោះទម្លាក់ទឹកដូចគ្នាតោះនេះយាយឡូវដងហេតមួយឃើញទេអាហេតយើងធ្វើអាម៉េចបើត្រូវមកទទួលអញ្ចឹងអូនិយាយពីកែកអាម៉េចសុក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 មកហៅចូលអង្វិលឆ្នាំងពីមុនមកអញ្ចេះជាកសិករភួររាស់ដាក់គោដាក់កបីទៅភួររាស់អញ្ចឹងណាហើយភួរគ្នាមកព្រឹកតថ្ងៃត្រង់ហើយអត់ដាក់គ្នាចេញពីនឹមមកទេឲ្យគ្នាស៊ីស្មៅផឹកទឹកអីទេនៅតែវាយប្រើគ្នាណាអានោះវាអស់កម្លាំងវាលុតជង្គង់ក្រឹបលែងដើរទៅមុខណាដល់លុតជង្គង់ក្រឹបយកតបងមកវាយយ៉ាងម៉េចក៏វាអត់ដើរដល់យកតបងមកវាយអត់ដើរខឹងទៀតយកណាកបាត់ស្នៀតនៅចកេះចាក់អាម៉េចក៏វាអត់ដើរអានោះដេកក្នុងដៃទេមកដល់ដេកក្នុងដៃក្តៅកាហាយទ្រាំបានយកសបើងយកអស់មកក៏ដុតគោទាំងរស់ហ្នឹងមកបានឥឡូវហ្នឹងវាត្រូវខ្លួនឯងហ្នឹងគ្រាន់តែឆេះហ្នឹងមិនមែនមកជាតិហ្នឹងឯងខ្ញុំ499ជាតិអាហ្នឹងជាតិចុងក្រោយអាជាតិក្អែកហ្នឹងក៏ឆេះតិចទៀតឃើញទេ500ជាតិហើយលោក7អង្គនេះធ្វើស្អីដែរលោក7អង្គនេះពីមុនចេះបាទពីមុនមកចេះហើយចេះវែងពេកហើយសង្ស័យដល់ម៉ោងទួលភ្ញៀវទួលអីហើយក៏ភ្ញៀវមកហើយតិចទៀតម៉ាត់ទៀតចប់អត់អីទេណាអាត្មាចេះជាប់មាត់តែអត់ឲ្យឈប់ទេអត់អេវ៉ាំងទេនៅហ្នឹងចេះផ្អែមនៅហ្នឹងហ่ะ2 3នាទីទៀតចុះញ៉ែចប់រឿងយើងកុំឲ្យនៅម៉ាយនិយាយពីលោកហ៎ចេះពីមុនមក7អ្នកហ្នឹងអ្នកខ្វៀលគោក្មេងម៉េងតូចតូចហ៎ណាទៅខ្វៀលគោដោយអាត្មានៅតូចតូចចឹងបាទឧទាហរណ៍តាំងថ្ងៃហ្នឹងទៅខ្វៀលស្ទឹងនេះស្អែកទៅខ្វៀលកន្លែងនេះស្អែកទៅខ្វៀលកន្លែងនោះផ្លាស់ដូរកន្លែងគ្នារហូតដើម្បីឲ្យមានស្មៅសៃស្មៅគោវិស៊ីទៅខ្វៀលគោអញ្ចឹងថ្ងៃមួយវាអបសក់វាដេញណាដើរបុករុកនៅក្នុងព្រៃហ្នឹងក៏ប្រុកមួយវារត់ណារត់មកនាំគ្នាដេញដល់ដេញពាត់វាទៅវាភ័យវាមិនដឹងទៅណារត់ចូលក្នុងរុនណារុនមួយហ្នឹងរត់ចូលផ្លុកក្នុងរុនហ្នឹងទៅអានោះខ្វាមិនក៏វាអត់ព្រមចាញ់ហើយមេឃវាល្ងាចណាស់ហើយវាមិនដឹងធ្វើម៉េចបានយកស្មៅមកញុកមាត់រុនហ្នឹងចិត្តបាទឲ្យគ្នានោះអត់បាយអត់ទឹកនៅហ្នឹងញុកមាត់រុនហ្នឹងហើយនាំគ្នាខ្វៀលគោទៅផ្ទះហើយមិនមែនស្អែកឡើងមកខ្វៀលកន្លែងហ្នឹងទៀតណាត្រូវដូរទៅកន្លែងផ្សេងទៀតដើម្បីឲ្យមានស្មៅគោស៊ីដល់អាមាអាទិត្យបាននាំគ្នាមកខ្វៀលដល់អាកន្លែងដើមហ្នឹងវិញបាននឹកឃើញអូយើងកាលអាទិត្យមុនយើងនាំគ្នាខ្វៀលគោនោះហ្នឹងដេញកប្រុកមួយហ្នឹងញុកគ្នាក្នុងរុនហ្នឹងណុកមាត់រុនមិនដឹងអាម៉េចអីទេយើងបងនាំគ្នាដើរសំដៅទៅរុនហ្នឹងមកទាញអាស្នុកហ្នឹងមកអានោះវាអត់បាយអត់ទឹក7ថ្ងៃទៅហើយណាអត់ចំណៃ7ថ្ងៃទៅហើយទាញស្នុកនៅមកងើបសល់អាស្បែកអីឆ្អឹងស្គមនៅសល់ស្បែកអីឆ្អឹងពួកគ្នាដាច់ចំណៃ7ថ្ងៃនៅក្នុងរុនងើបមកដើរគើមចេញមកប៉ុណ្ណឹងណាកើតសេចក្តីអាណិតអត់សម្លាប់ទេញោមណាប្រឡែងគ្នាឲ្យមានសិទ្ធិសេរីភាពឡើងវិញក៏តែញុកមាត់រុនគេຕົកចោល7ថ្ងៃប៉ុណ្ណឹងបានមកឥឡូវហ្នឹងខ្លួនឯងត្រូវថ្មមកបាត់ចិត្តមាត់រុនអត់បាយ7ថ្ងៃដូចគ្នាតើអត់ទេយាយអញ្ចឹងឥឡូវយើងយល់ហ៎ណាហេតុនាំមកឈឺច្រើនហ្នឹងវាចេះណាដូចអាត្មាបញ្ជាក់មកពីយើងចូលចិត្តបៀតបៀនគេមិនមែនបៀតបៀនតែមនុស្សទេទាំងមនុស្សទាំងសត្វហើយបៀតបៀនហ្នឹងមិនមែនបៀតបៀនតែផ្លូវកាយទេទាំងផ្លូវកាយទាំងផ្លូវចិត្តតើណាឲ្យតែធ្វើឲ្យគេមានសេចក្តីទុក្ខប្របាកវេទនាដឹងតែមកឥឡូវហ្នឹងយើងវាអត់សក់វេទនាទឹកឈឺនេះទឹកឈឺនោះទឹកក្រៅកាហាយនេះទឹកក្រៅកាហាយនោះដូចគ្នាចឹងដែរតើណា
นะนั่งจังก้มมาซาบีบีนมาดกสัตว์ละตีน่ะเอาเมียนกาปิจารณาให้เอาคลายนกำลังกรรมนั่งกรุบคนนี้น่ะให้ทำไมไอ้ชื่อจราอ้นสงสัยอ่ะปอสงสัยปีมนต์ดังอมัยได้ตีสงสัยเมาเปียปอดเมากาละปอดดังเธอได้ตีตามปัดบอได้สัตว์ไอ้เมียนายทำเมาเวงเต้ยงปอบัสลับปมวยซาหรอนกขมายนี่ออกดักชอลใบซาตัวไทยนกดักออกใบซาตีไอ้บ่อนใหญ่เนี่ยตัวไทยนกตังโลกตังปะสอยนั่งยงไปหนึ่งเป็ดหรอปอน่ะเมียนายทำเมาเวงเบื่อจ่ายโยกีเวงใจคนนี้ดังจึงเล่นดังบานตัวเนี่ยนะปอสกว่าจ่ายโยกีเฉินก็น่ะปั้นอัดได้โยมเงยได้ตักมาเวงตีน่ะเทศนาเยอะๆสลับตีน่ะปอน่ะนางเอ้ยมาเนี่ยสลับโดยคนละทอสลับโดยจึงงือได้ผมเงยเต้น่ะตอนเลยสลับนะโดยควักคนละทอได้มาเวลื่นมื้อเยตารอนไงเงยเต้ยืนสอกซอหายตาสอกเมาเดือยโยนแม่ในเยน่ะสอกซอนี่เงยเต้นะโดยสายยืนเมียนคนละทอเมียนสกัดได้หล่อจังคำปรังสันซอมคนละดำไลในสกัดได้หล่อกรุบเคลียบต่อติดนะเหยียดโยมปันดังจอกสมบานบอลบานซอตามปันใส่จิตละเรียงเรียงครูนสมอ่านโมตันนี่